តោះអ្នកទាំងអស់គ្នាយើងរៀនពាក្យអង់គ្លេសថ្មីថ្មីនិងប្រយោគរបស់វាជាមួយខ្ញុំសុជាតិនេះគឺជា YouTube channel របស់ខ្ញុំឈ្មោះសុជាតិធីនសូមជួយ Subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីបន្តទៀត relation បកប្រែថាទំនាក់ទំនងឃើញទេអានេះរំលែកលិនមានន័យថាត្រូវជាមិត្តនឹងគ្នាត្រូវជាមិត្តនឹងគ្នាអានឹងគេហៅ relation អាត្រូវជាអ្នកធ្វើការជាមួយគ្នាត្រូវជាបងប្អូនត្រូវជាដៃគូស្នេហាអានឹងគេហៅ relation ណាអញ្ចឹង relation បកប្រែថាទំនាក់ទំនងត្រូវជាមិត្តភាពជាយ៉ាងម៉េចអូខេញាតណា relation បកប្រែថាញាតក៏បានបកប្រែថាបងប្អូនក៏បានបកប្រែថាការទំនាក់ទំនងក៏បានដែរណាអញ្ចឹង relation អញ្ចឹង relation និង communication ខុសគ្នាត្រង់ថា relation គឺត្រូវជាមិត្តនឹងគ្នាអាចជាមិត្តរួមការងារអាចជាអ្នកនេះអាចជាភ្ញៀវរបស់យើងអាចជាអីចឹងទៅប៉ុន្តែដល់ពេល communication បកប្រែថាការបញ្ជូនព័ត៌មានទៅវិញទៅមកការបញ្ជូនព័ត៌មានណា My manager and I have very good relation. My manager and I have very good relation. អញ្ចឹង my manager បកប្រែថាមេរបស់ខ្ញុំនិងខ្ញុំ have very good relation មានទំនាក់ទំនងយ៉ាងល្អឬក៏មានទំនាក់ទំនងជាមួយគ្នាល្អណាស់អញ្ចឹងណាមានទំនាក់ទំនងគ្នាខុសពីការបញ្ជូនព័ត៌មានទៅវិញទៅមកអញ្ចឹងហ៎ What relation is she to you? What relation is she to you?អញ្ចឹងយើងមានកូនប្រុសមួយហើយយើងឃើញគាត់មានដប់ស្រីម្នាក់អញ្ចឹងយើងហៅមកសួរថាម៉េចអូខេតើនាងមានទំនាក់ទំនងអ្វីជាមួយឯងកូនឯងប្រាប់ប៉ាមើលតើនាងមានទំនាក់ទំនងអ្វីជាមួយឯងឬក៏មួយទៀតតើនាងត្រូវជាអ្វីជាមួយកូនឯងអញ្ចឹងណាអូខេអញ្ចឹងស្រាប់គាត់ត្រូវជាម៉េចជាមួយអ្នក What is the relation is she to you ណាអាចសួរបានដែរណា community បបជានាមបបប្រែថាសហគមន៍សហគមន៍ណាអញ្ចឹង we must think about the community អញ្ចឹងយើងត្រូវតែគិតអំពីសហគមន៍អូខេ do you take part in any community activity អញ្ចឹង take part បបប្រែថាចូលរួមcommunity បបប្រែសហគមន៍ activity បបប្រែសកម្មភាពអញ្ចឹង community activity បបប្រែថាសកម្មភាពនៃសហគមន៍ any បបប្រែថាណាមួយអូខេ any កន្លែងនេះបបប្រែថាណាមួយអញ្ចឹងតើអ្នកចូលរួមក្នុងសហគមន៍ក្នុងសកម្មភាពរបស់សហគមន៍ណាមួយទេ do you take part in any community activity companion អានតា companion គឺហៅតែគឺថាបបប្រែថាគូកនឬក៏អ្នកនៅជាមួយគ្នាដើម្បីឲ្យបានជួយគ្នាឬក៏ជាដៃគូឬក៏សហជីវិនអាចម្នាក់អាចច្រើនគ្នាណាអញ្ចឹងអ្នកធ្វើការជាមួយគ្នាដែលយើងជួយគ្នាទៅវិញទៅមកឬក៏ជាក្រុមការងាររបស់យើងគេហៅ companion អឺអ្នកដែលដូចជាអង្គការខ្លះគេរើសមនុស្សមកនៅមកបដោះបដាលមកផ្ដល់ឱកាសការងាររៀនសូត្រអីអញ្ចឹងគេឲ្យអ្នកក្រុមទាំងអស់គ្នារស់នៅជាមួយគ្នាប្រហែលអ្នកហ្នឹងមកនេះរស់នៅជាមួយនេះនោះរស់មកជាមួយនោះអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់ហ្នឹងគេហៅថា companion ណាមួយទៀតនៅកន្លែងធ្វើការនៅពេលដែលគេឲ្យយើង group យើងឲ្យបង្កើតជាក្រុមជាមួយគ្នាដើម្បីយើងធ្វើការជាមួយគ្នាដើម្បីអីអញ្ចឹងណាអាហ្នឹងក៏ companion ដែរណាគេហៅសហជីវិន She will be a good companion for you អញ្ចឹងនាងនឹងក្លាយជាដៃគូដ៏ល្អសម្រាប់អ្នកដៃគូមិនដៃគូស្នេហាទេអាចជាដៃគូស្នេហាដែរ companion ហ្នឹងប៉ុន្តែអាចជាទូទៅគឺមានន័យទូទៅគឺជាដៃគូដែលសម្រាប់ធ្វើអ្វីមួយជាមួយគ្នាអាចជាការងារអាចជាការរៀនសូត្រអីចឹងទៅ My companion were all asleep អញ្ចឹងយើងរស់នៅបន្ទប់ជាមួយគ្នាមានដៃគូអ្នកដែលនៅជាមួយគ្នាបន្ទប់ជាមួយគ្នាជាច្រើនហ្នឹងគេហៅ companion ហើយអញ្ចឹងដៃគូរបស់ខ្ញុំឬក៏អ្នកនៅក្នុងបន្ទប់ជាមួយខ្ញុំហ្នឹងឬក៏ក្រុមនេះជាមួយខ្ញុំដេកលក់បាត់អស់ហើយណា were all asleep ចឹង companion compare ជាកិច្ចការសាប់បកប្រែថាប្រៀបធៀបឬក៏ប្រៀបផ្ទឹមណា compare នាមរបស់វាគឺ comparison ណា comparison don't compare yourself to which year អញ្ចឹង compare ប្រៀបធៀប yourself ខ្លួនឯងអញ្ចឹងកុំប្រៀបធៀបខ្លួនឯងជាមួយវិជ្ជាណាមិនដឹងថាម៉េចទេបានគេមិនអោយប្រៀបធៀបខ្ញុំសូមអត់បកស្រាយបន្ថែម
He compares the imitation with the original. He compares the imitation with the original. Imitation ហ្នឹងគឺមានថារបស់ដែលចម្លងពីគេឬក៏របស់คล้ายคล้ายណា Original បែបថារបស់ដើមអញ្ចឹង he compared he គាត់ប្រៀបធៀប the imitation របស់ចម្លងឬក៏របស់คล้ายคล้าย with the original អូមកថាគាត់ប្រៀបធៀបលុយក្រដាស់100ដុល្លារคล้ายคล้ายហ្នឹងលុយ100ដុល្លារប៉ិតអញ្ចឹងណាComparison មកជានាមរបស់ពាក្យ compare comparison ជានាមបប្រែថាការប្រៀបធៀបឬក៏ការផ្ទឹមគ្នាផ្ទឹមគ្នាតើអាណាមិចដើម្បីមើលភាពខុសគ្នានិងមើលភាពដូចគ្នាណាគេធ្វើការប្រៀបធៀបហ្នឹងណា I don't think comparison of our situation are appropriate I don't think comparison of our situation are appropriate អញ្ចឹងខ្ញុំមិនជឿថាការប្រៀបធៀបស្ថានភាពរបស់យើងទាំងពីរសមរម្យទេចង់និយាយថាស្ថានភាពរបស់យើងទាំងពីរគាត់ក្មេងសាក្រោយហើយខ្ញុំចាស់ជំនាន់មុនណា8គុត8អីអញ្ចឹងទៅដល់ពេលមកប្រៀបធៀបជាមួយក្មេងសាក្រោយហ្នឹងមើលតើថឹងដូចខ្ញុំជោគជ័យអញ្ចឹងឧទាហរណ៍ណាតែប៉ិតអត់អាចប្រៀបធៀបបានទេព្រោះវាអត់សមរម្យទេព្រោះឯស្ថានភាពរបស់យើងខុសគ្នាឬក៏គាត់អ្នកក្រុងហើយខ្ញុំអ្នកស្រុកអ្នកស្រែធ្វើម៉េចប្រៀបធៀបគ្នាបានអញ្ចឹងពិបាកនឹងប្រៀបធៀបណា We make comparison of monkey to human We make comparison of monkey to human អញ្ចឹង make comparison បើធ្វើការប្រៀបធៀប monkey ស្វា human មនុស្សអញ្ចឹងយើងធ្វើការប្រៀបធៀបរវាងស្វាជាមួយមនុស្សយើងធ្វើការប្រៀបធៀបរវាងស្វាជាមួយមនុស្ស We make comparison of monkey to human compare to ណា compare to bit compare between ក៏បានដែរណា compare between ក៏បាន compare to ក៏បានដែរ compassion បកប្រែថាសេចក្តីមេត្តាសេចក្តីអាណិតអាសូរឬក៏សេចក្តីមេត្តាឬក៏ការប្រណីអញ្ចឹងណា compassion he felt compassion for the lost child he felt compassion for the lost child អញ្ចឹង feel compassion បកប្រែថាមានក្តីអាណិតអាសូរមានអារម្មណ៍អាណិតអាសូរ the lost child ហ្នឹងបកប្រែថាក្មេងដែលបាត់ខ្លួនណា lost child គឺក្មេងដែលបាត់ខ្លួនយើងបកពីក្រោយវិញណា child lost អញ្ចឹងក្មេងដែលបាត់ខ្លួនអញ្ចឹងគាត់មានអារម្មណ៍អាណិតអាសូរចំពោះក្មេងដែលបានបាត់ខ្លួន Where is your compassion ពេលដែលគាត់ធ្វើអ្វីទៅគាត់កាចហ្នឹងឃើញគាត់កាចគាត់ច្រឡោតតតងគាត់វាយកូនវាយចៅឬក៏វាយក្មួយវាយអីអញ្ចឹងណាអញ្ចឹងគេសួរថាតើសេចក្តីមេត្តារបស់ឯងនៅឯណាអញ្ចឹងមកពេលដែលឪពុកនឹងវាយកូនទៅយាយឃើញយាយថាអើជួយឯងក៏គ្មានមេត្តាចំពោះកូនមែនអ្ហាឬក៏តើសេចក្តីមេត្តារបស់ឯងនៅឯណាឬក៏តើសេចក្តីមេត្តារបស់ឯងបាត់ទៅណាអស់ហើយកាលមុនធ្លាប់ស្រឡាញ់ធ្លាប់មេត្តាកូនអញ្ចឹងឥឡូវក៏ជាមនុស្សងាយណាយនៃចេះតវាយកូនយីមិនដឹងរឿងខុសរឿងត្រូវអីឧទាហរណ៍អញ្ចឹងទៅណា compete ជាកិច្ចសព្ទបកប្រែថាប្រកួតឬក៏ប្រជែងឬក៏ប្រណាំងប្រជែងអញ្ចឹងណាអញ្ចឹងទាំងការរោស៊ីទាំងការប្រកួតប្រឡងទាំងការរៀនសូត្រអីគេប្រណាំងប្រជែងនេះគេហៅពាក្យ compete ណា10 team compete for the prize 10 team compete for the prize អញ្ចឹង10 team បើប្រែថាក្រុមចំនួន10 compete ប្រកួតប្រជែង for the prize យករង្វាន់អញ្ចឹងក្រុមចំនួន10បានចូលរួមប្រកួតយករង្វាន់I compete with him for the championship. I compete with him for the championship. អញ្ចឹង championship បើប្រែថាជើងឯកណាជើងឯកអញ្ចឹងខ្ញុំប្រកួតជាមួយគាត់យកតំណែងជើងឯក I compete with him for the championship. ខ្ញុំប្រកួតជាមួយគាត់ដើម្បីយកតំណែងជើងឯកជើងឯកជើងម្ខាងណាដល់ពេលជានាមរបស់ពាក្យ compete នឹងគឺ competition មកពីពាក្យ compete ណា competition ជានាមបកប្រែថាការប្រកួតប្រជែងអាហ្នឹង competition ណាណាតាមពិត compete នឹងបកប្រែថាការប្រកួតប្រជែង competition ចុះការប្រកួតប្រជែងការដេញជើងគ្នាពេលរ៉ូស៊ីដេញជើងគ្នាអញ្ចឹងណាអាអ្នកនេះទិញ1គីឡូ5000អ្នកនោះទិញ5500អញ្ចឹងទៅឬក៏នោះទិញ5700ទៅណាអាហ្នឹងការដេញជើងគ្នា
ឬការប្រជែងគ្នារវាងអ្នកណានិងអ្នកណា competition ណា compete ក៏បើបកប្រែជាគេសັບដូចសេចក្តីនេះដែរតែគ្រាន់តែខុសតកាហ្នឹងទេអូខេ My boy won the prize in the English competition English speaking competition My boy won the prize in the English speaking competition អញ្ចឹង my boy បើប្រែថាកូនប្រុសរបស់ខ្ញុំ won the prize ឈ្នះរង្វាន់ in បើប្រែថាក្នុងការ competition in English speaking competition បើក្នុងការប្រកួតនិយាយភាសាអង់គ្លេសអញ្ចឹងកូនប្រុសរបស់ខ្ញុំឈ្នះរង្វាន់ក្នុងការប្រកួតនិយាយភាសាអង់គ្លេស He was disqualified from the competition He was disqualified from the competition disqualified បើប្រែថាដកសិទ្ធឬក៏ធ្វើឲ្យគ្មានសិទ្ធក្នុងការប្រកួតអញ្ចឹង He was disqualified គាត់ត្រូវបានគេដកសិទ្ធពីការប្រកួតដោយសារគាត់ប្រព្រឹត្តអីខុសអញ្ចឹងទៅគេដកសិទ្ធឈប់ឲ្យប្រកួតអរគុណអ្នកទាំងអស់គ្នាដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមរងចាំសិក្សាមេរៀនថ្មីៗបន្តបន្តដែលខ្ញុំនឹងផុសជាបន្តបន្តអរគុណ